Hello បងប្អូនអរគ្នាជាមួយនឹងផលិតផលថ្មីដែលជាសម្លៃចែគឺជាប្រភេទសម្លៃដែលកំពុងតែល្បីល្បាញហើយមានតែផលិតផលអន្តរជាតិទេបងប្អូនអញ្ចឹងបងប្អូនអាចប្រើជាមួយនឹងសម្លៃរបស់យើងបាន Serum Net ផ្សំឡើងពី PDRN ដែលមានសមត្ថភាពខ្ពស់នៅក្នុងការជួយពង្រឹងជាលិកាធ្វើឲ្យស្បែកយើងកាន់តែរឹងមាំកាន់តែស្អាតនិយាយទៅលក្ខណៈថាចាស់ចូលអត់រួចអញ្ចឹងបងប្អូនដឹងហើយថាខ្ញុំ review skin care មកជាង7ឆ្នាំហើយគឺស្បែកខ្ញុំអត់ចេះជ្រួញអត់ចេះឡើងមុនអត់ចេះឡើងជាំឡើងអាចរុយដោយសារតែខ្ញុំមានទម្លាប់នៅក្នុងការប្រើប្រាស់ skin care ត្រឹមត្រូវប៉ុន្តែក្នុងវីដេអូមួយនេះគឺខ្ញុំចង់ប្រាប់ពី promotion ពិសេសរបស់ Snow Blanc ដែលយើងមាន free ជាមួយនឹងប្រភេទ HR Pro គឺជាម៉ាស៊ីន anti aging ទប់ស្កាត់ការយាធ្លាក់នៃស្បែកនិងភាពចាស់នៃស្បែកស្នាមជ្រាវជ្រួញស្នាមដក់ស្លក់ក្រោមភ្នែកមនុស្សដែលគាត់មានភ្នែក panda eye អីគឺ the best ដោយសារតែម៉ាស៊ីនមួយនេះគឺវាមានសមត្ថភាពខ្ពស់នៅក្នុងការរំញោយកន្ត្រាក់សាច់ដុំផ្ទៃមុខរបស់យើងឲ្យវាធ្វើចលនាឡើងវិញកុំឲ្យវាចុះខ្សោយទៅតាមអាយុតាមវ័យរបស់យើងណាអញ្ចឹងនៅពេលដែលបងប្អូនប្រើជាមួយនឹងម៉ាស៊ីនមួយនេះគឺវាជួយពន្លឿនប្រសិទ្ធភាព skin care ជួយឲ្យចលនាម៉ាស់សាច់ដុំរបស់យើងរឹបឡើងលើដែលវាអត់ធ្វើឲ្យស្បែកយើងយាធ្លាក់ហើយនៅក្នុងនោះគឺវាមាន function ច្រើនខ្លាំងមែនទែនបងប្អូនមាន hot មាន spa មាន EMS សុទ្ធតែជា function ដែលជួយជំរុញស្បែករបស់យើងឲ្យ lifting ខ្លាំងនិងមួយទៀតជួយពន្លឿនប្រសិទ្ធភាព skin care នៅពេលដែលបងប្អូនបានលាបឡេផលិតផលថ្លៃថ្លៃដូចជាសេរ៉ូមរបស់យើងដែលសុទ្ធតែជាកំពូល ingredient generation ចុងក្រោយគេរបស់អន្តរជាតិហ្មងបងប្អូនគឺ net អ្នកដែលគាត់និយមនៅក្នុងការថែទាំស្បែកគឺគាត់ប្រកាសជាស្គាល់ហើយអញ្ចឹងឥឡូវហ្នឹងគឺយើងដាក់នៅក្នុង skin care នេះតែម្ដងដែលមានសុទ្ធតែ PDRN ដែលជា ingredient នៅក្នុង sunscreen យើងហើយទទួលបានការគ្រប់គ្រងខ្លាំងបងប្អូនអញ្ចឹងឥឡូវនេះគឺយើងមានជាសេរ៉ូមមានជាសលៃនៅពេលដែលបងប្អូនប្រើប្រាស់ជាមួយនឹងផលិតផលល្អល្អមិនមែនតែជាផលិតផល Snow Blanc ហើយការបិទម៉ាស់ការលាប skin care ណាក៏ដោយពេលដែលបងប្អូនបានប្រើជាមួយនឹងម៉ាស៊ីនមួយនេះគឺវាជួយជំរុញប្រសិទ្ធភាពពី10ទៅ20ដងនៃការធ្វើការរបស់ skin care ហ្នឹងឲ្យកាន់តែទទួលបានប្រសិទ្ធភាពខ្ពស់អញ្ចឹងពេលដែលបងប្អូនទិញផលិតផលរបស់យើងចាប់ពី3មុខឡើងទៅនឹងទទួលបានម៉ាស៊ីននេះមួយ6មុខបាន2 9មុខបាន3កាត់ជាកញ្ចប់ member ចំណេញតម្លៃ member មកតង់ហើយចំណេញការ free ម៉ាស៊ីនពីពួកយើងទៅទៀតអញ្ចឹងកុំឲ្យឱកាសមួយនេះរំលងទៅឲ្យសោះបងប្អូនពីព្រោះម៉ាស៊ីននេះមានការវាយដណ្ដើមគ្នាខ្លាំងមែនតើចំនួនមានតែតិចទេ limit edition។